កណាជាបឋមខ្ញុំប្រកាសសូមនមស្ការចំពោះបរតនត្រ័យដោយសេចក្តីគោរពថ្វាយបង្គំចំពោះព្រះសពព្រះធម្មជោតោសេងមិនសងព្រះឧបជាវត្តមនីសតារាមដោយសេចក្តីគោរពថ្វាយបង្គំចំពោះព្រះអធិមុនីមង្សាងជាព្រះចារិកាវត្តមនីសតារាមនិងជាប្រធានពុទ្ធិកសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកដោយសេចក្តីគោរពដ៏ខ្ពង់ខ្ពស់ថ្វាយបង្គំព្រះថេរានុថេរៈគ្រប់គ្រប់ព្រះអង្គទាំងអស់នៅក្នុងទីនេះមានប្រវត្តិមានលោកគ្រូសោតស្ដាំអគ្គហិរញ្ញិកហើយលោកម្ចាស់និមន្តមកពីព្រះរាជាណាចក្រកម្ពុជានិងសាខា Washington State ដែលបាននិមន្តមកដល់មុនគេព្រះវេជ្ជរៈគូបកោម៉មសរាវុធាគណៈសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់នៅក្នុងឱកាសពេលនេះខ្ញុំគណៈអាត្មាភាពឆ្លៀតឱកាសដើម្បីនឹងបានប្រកាសដំណឹងជាបឋមតកតងទៅនឹងពិធីតេខិណានុពទានបូជាប្រសពព្រះឧបជាធម្មជោតោសេងមុនសងហើយនឹងកម្មវិធីប្រជុំរបស់ពុទ្ធិកសមាគមប្រសងខ្មែរសហរដ្ឋអាមេរិកដើម្បីកំណត់ទិសដៅនឹងការងារនៅក្នុងឆ្នាំ2022ខាងមុខនេះគណៈដោយមានអត្តបទនៅក្នុងដៃរបស់ខ្ញុំគណៈស្រាប់អញ្ចឹងខ្ញុំគណៈសូមអាននៅពិធីបុណ្យបូជាប្រសពដូចតទៅទៀតពុទ្ធិកសមាគមខ្មែរវត្តមុនីសូតារាមរដ្ឋមុនីសូតាពិធីបុណ្យតេខិណានុពទានបូជាប្រសពព្រះឧបជាធម្មជោតោសេនប៊ុនសងខ្ញុំព្រះករុណាអត្តមភាពយើងខ្ញុំជាប្រជាតិការវត្តព្រះគ្រូសោតព្រះគ្រូសោតព្រះភិក្ខុសង្ឃក្រុមអភិបាលវត្តគណៈកម្មការរៀបចំបុណ្យព្រមទាំងពុទ្ធបរិស័ទជើងវត្តមុនីសូតារាមមានក្តីទុកក្រៀមក្រំជាអនេកបកាដោយព្រះឧបជាព្រះធម្មជោតោសេងមុនសងបានទទួលព្រះអនិច្ចធម្មវេលាម៉ោង 4:05 នាទីរសៀលថ្ងៃអាទិត្យ9កើតខែទុតិយាសាទឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រូវនៅថ្ងៃទី18ខែកក្កដាគ្រិស្តសករាជ2021ក្នុងព្រះជន្មាយុ80ព្រះវស្សាសាងព្រះភ្នួសបាន63ព្រះវស្សាដោយរោគាពាធនៅវត្តមុនីសូតារាមសេចក្តីប្រគេននឹងជូនដំណឹងខាងលើចាត់ទុកជាការនិមន្តនិងអញ្ជើញព្រះថេរានុថេរៈព្រះសង្ឃនិងញាតិញោមពុទ្ធបរិស័ទជិតឆ្ងាយព្រះមេត្តានិងមេត្តាជ្រាបជាព័រមានហើយសូមអរតនានិមន្តនិងអញ្ជើញចូលរួមក្នុងពិធីបុណ្យតេខិណានុពទាននិងបូជាព្រះសពនៅវត្តមុនីសុតារាមដោយធម្មសង្វេគតាមកាលបរិច្ឆេទដូចខាងក្រោមកម្មវិធីបុណ្យតេខិណានុពទាននិងបូជាព្រះសពពីថ្ងៃសុក្រទី17ខែកញ្ញាដល់ថ្ងៃទី20ខែកក្កដាខែកញ្ញាឆ្នាំ2021ថ្ងៃសុក្រ11កើតខែភទ្របទឆ្នាំឆ្លូវពុទ្ធសករាជ2565ត្រូវនៅថ្ងៃទី17ខែកញ្ញាឆ្នាំ2021វេលាម៉ោង10នាទីព្រឹកនមស្ការប្រតនត្រ័យសមាទានសិលរាប់បាតវេចង្ហាន់ប្រគេនព្រះសង្ឃឧទ្ទិសកុសលវេលាម៉ោង2រសៀលដល់ម៉ោង4រសៀលតំណាងសាខាពុទ្ធិកសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកធ្វើកិច្ចជីវ័តនិងថ្លែងកថ្លែងសាររំលែកទុក្ខវេលាម៉ោង5រសៀលប្រគេនភេសជ្ជៈដល់ព្រះសង្ឃនៅព្រះវិហារវេលាម៉ោង6ល្ងាចប្រារព្ធកិច្ចនមស្ការសមាទានសិលចម្រើនព្រះបរិត្តនិងសម្ដែងព្រះធម៌ទេសនាក្រែ2វេលាម៉ោង8យប់9នាទីឡើងជាសាមណេរថ្ងៃសៅរ៍12កើតខែភទ្របទឆ្នាំឆ្លូវពុទ្ធសករាជ2565ត្រូវនៅថ្ងៃទី18ខែកញ្ញាឆ្នាំ2021វេលាម៉ោង9:30នាទីព្រឹកជួបជុំពុទ្ធបរិស័ទនមស្ការព្រះរតនត្រ័យសមាទានសិលនិងធម្មកថាវេលាម៉ោង10:30នាទីព្រឹកនិមន្តព្រះសង្ឃគោចរបណ្ឌបាទវេចង្ហាន់ប្រគេនព្រះសង្ឃនិងឧទ្ទិសអដ្ឋមនុញ្ញផលវេលាម៉ោង 1:15 នាទីរសៀលម៉ោងដល់ម៉ោង 4:30 នាទីរសៀលកម្មវិធីពិសេសថ្លែងថេរប្រវត្តិវិយោគកថានិងចំណាប់អារម្មណ៍
mong velia mong pramui lengyet prarop kach namaskar samatien sal chomran preah barat nang samdaing thomatesana kre 3 thngai atit 13 kaet khae phetrabot chnam chlau putthasakrach 2565 trou nang thngai ti 19 khae kanya chnam 2021 velia mong 9:30 niti prak chuop chum putth borisat namaskar preah ratana trai samatien sal nang sdap thomakatha William Mong Dab the Pram Neti Prak, Nimon Prasang Kocho Bandabat, Waging Han Prakin Prasang, Nung Utu Attack Manunya Pal. William Mong Mui Rosil Dal Mong Bay Rosil, Kambi Ti Pise, Vio Katha, Nung Jumnap Aram. William Mong Bay Sam Sub Neti Rosil, Rumkal Prasap, Dong Hai Protection Prahvi here by Jum, Nung Dong Hai Prasap, Nimon Tabojia, No Clay Casket. Clegan Sky, San Egan Chapel, 1980 Century Point, Egan, Minnesota, 55121. William Mount Prambay Job, Dalmount Dab Job, Samai Prachum, Vitsamang, Potika Samakum, Prasang Kmais, Harrod Amrit. Thngai Chan, Dabun Kaet Khai Phetrabot, Chnam Chlau Trai Sak, Putthasakrach 2565, Trou nang Thngai Ti 20 Khai Kanya Chnam 2021, Velia Mong 9:30 Niti Prak, Chuop Chum Putth Borisat Namaskar Preah Ratana Trai, Samatien Sal. Velia Mong 10 Prak, Preah Sang nang Putth Borisat Reuh Preah Athithiet Preah Upachea Dak Chou Khnong Preah Kaot. William Mount, Dab Sam Sub Neti Prick, Rob Mat, Nung Waging Hand Broken Brasang, Utu Attack Munonia Party Catch Long Bun. As Rai Ponyakam Kang Lerni, Som Aratania Nimon Brasang, Nung Group Enjoying Lok Lok Stray, Put the Body Sat, Meta Cho Room Bumping Bun Tekina Nopatian, Boji Brasap, Nung At No Mo Tetnia No Bun Kosal, Dambay, Utu Attack Munonia Pal, Dal Prevy Packet. វិញ្ញាណនៃព្រះឧបជាធម្មជោតោសេនប៊ុនសងព្រមទាំងពបបការីជនញាតិការប្រាំពីរសន្តានដោយសេចក្តីជ្រះថ្លាគណៈកម្មការរៀបចំបុណ្យវត្តមុនីសតារាមសូមអនុមោទនានិងថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់ព្រះសង្ឃគ្រប់ព្រះអង្គព្រមទាំងពុទ្ធបរិស័ទសប្បុរសជនចិត្តឆ្ងាយទាំងអស់ដែលបាននិមន្តនិងអញ្ជើញចូលរួមឧបត្ថម្ភក្នុងកម្មវិធីបុណ្យប្រសព តាំងពីព្រះឧបជាបានអនិច្ចធម្មរហូតដល់ឆ្លងបុណ្យអស់រយៈកាល3ខែរយៈកាល2ខែសូមប្រគេនពរដល់ព្រះសង្ឃគ្រប់ព្រះអង្គនិងជូនពរដល់ពុទ្ធបរិស័ទសូមប្រកបដោយពរទាំង5ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបរិភាណៈព្រមទាំងសម្បត្តិ3ប្រការគឺមនុស្សទេវតានិងព្រះនិព្វានក្នុងអនាគតកាលតទៅអង្គ គណៈនេះគឺជាកម្មវិធីដែលប្រកាសដោយវត្តមុនីសតារាមមានព្រះអធិមនីជាប្រចារិកាបានរៀបចំឡើងជាមួយនឹងក្រុមគណៈអភិបាលវត្តនិងព្រះសង្ឃព្រមទាំងពុទ្ធបរិស័ទសូមឲ្យពុទ្ធបរិស័ទកណាគុណចាស់គ្រប់ព្រះអង្គទាំងអស់បានជ្រាបជាតំណឹងហើយនឹងចូលរួមជាមួយនឹងកម្មវិធីបុណ្យទេខនានុពទាននេះគ្រប់ព្រះអង្គគ្រប់គ្នាកំបីខានហើយជាកិច្ចតទៅទៀតនេះ ស្ថិតិព្រះសង្ឃដែលបាននិមន្តមកហើយនឹងកំពុងតែនិមន្តមកនិងនិមន្តមកនៅពេលថ្ងៃនេះនិងថ្ងៃស្អែកនោះមានប្រមាណនឹងមកដោយមធ្យោបាយយ៉ាងណានោះក៏សូមរតនានិមន្តព្រះគ្រូធម្មធេរធម្មជិតជុំវិចិត្រព្រះគ្រូសោតស្ដាមវត្តមនីសុតារាមនិងអគ្គហិរញ្ញៈនៃពុទ្ធកសមាគមព្រះសង្ឃខ្មែរនិមន្តបន្តនឹងធ្វើការរៀបរាប់ទៀត គណៈអបគុណលោកប្អូនអគ្គលេខាធិការខ្ញុំគណៈសូមលើកហាត់ប្រណម្យបង្គំចំពោះព្រះត្រៃរតន៍គឺពុទ្ធរតន៍ធម្មរតន៍និងព្រះសង្ឃរតន៍ជាទីគោរពសក្ការៈសូមនមស្ការចំពោះ ថ្វាយបង្គំនឹកដល់ព្រះគុណនៃព្រះធម្មជោតោសេនមុនសងព្រះឧបជាដែលបានធ្វើអនិច្ចធម្មតបប្រមាណជាជាង 1 ខែហើយហើយសូម
ថ្វាយបង្គំចំពោះព្រះមហាថែគ្រប់គ្រប់ព្រះអង្គថ្វាយបង្គំព្រះគ្រូអធិមនីប្រជាវរិកាវត្តមនីសតារាមនិងជាព្រះប្រធាននៃពុទ្ធកសមាគមប្រសង់ខ្មែរថ្វាយបង្គំចំពោះព្រះថេរានថេរៈគ្រប់ព្រះអង្គដែលមានព្រះវត្តមានគង់នៅក្នុងទីនេះហើយខ្ញុំក៏មានកិត្តិយសសូមប្រគេននឹងជូនដំណឹងជាបឋមក្នុងចំនួនសធិតិនៃព្រះមហាថែប្រធេរាធិរៈគ្រប់ព្រះអង្គដែលបាននិមន្តមកចូលរួមក្នុងពិធីបុណ្យឈាបនកិច្ចនៃព្រះសពនៃព្រះសពធម្មចូតសេមុនសងហើយក៏បាននិមន្តមកខ្លះហើយបានទទួលភ័ត្រត្រង់ចង្ហាន់ត្រង់ជាមួយគ្នាប្រមាណជា5ដល់10អង្គពេលនេះហើយល្ងាចនេះក៏មាននិមន្តមកប្រមាណជាមកជាង20អង្គថែមទៀតណាជាង20អង្គថែមទៀតហើយខ្ញុំកណានឹងនឹងរាយប្រណាមត្រួសត្រាសណារាយប្រណាមត្រួសត្រាសបើសិនជាខុសអានទៅខុសឈ្មោះឬក៏ខុសប្រណាមអីមិនចំមិនច្បាស់អីយ៉ាងណាសូមមេត្តាអធិស្ឋានទុកជាមុនណាកណាការលោកអូនអគ្គលេខាធិការដូចមិនអីទេមកកណាមកយើងបត់កាច់កចុះឡើងទៅលើទៅក្រោមគណាគណៈពនាមនេះគឺលោកអូនធនចន្ទនណាបានចុះឈ្មោះនៅក្នុងបញ្ជីយើងសរុបមករហូតមកដល់ពេលនេះគឺមានប្រមាណ54ព្រះអង្គហើយបាននិមន្តមកពីយុបមិញរួមទាំងគុណចាស់មកពីប្រទេសខ្មែរប្រទេសកម្ពុជាផង4អង្គហើយពីព្រឹកមិញព្រះអង្គគួយគេថាបាននិមន្តមកដល់មុនគេទាំងព្រលឹមព្រឹកមិញណាហើយល្ងាចនេះមានច្រើនអង្គទៀតព្រះនាមដូចមាននៅក្នុងបញ្ជីនេះដូចតទៅខ្ញុំណាសូមឱកាសអានព្រះនាមហើយនឹងមាត់និមន្តមកពីវត្តណាហើយរត់ណាកណាទី1គឺលោកគ្រូសួនកុសលវត្តប្រជុំរៀងសីរដ្ឋ Washington State កណានិមន្តមកថ្ងៃទី16នេះហើយទី2លោកអូនប៊ុនដាផេងប៊ុនដាប្រជាអធិការវត្តធម្មចក្ររាម Washington State និមន្តមកដល់ល្ងាចនេះដែរហើយគុំចាស់ដាំថុកណាមកពីសង្ឃការាមវត្តសង្ឃការាមរដ្ឋ Washingtonនិមន្តមកល្ងាចនេះដែរគឺថ្ងៃទី16នេះហើយលោកគ្រូព្រះមហាឯកបញ្ញោញាងនឿងវត្តចារិកាវត្តធម្មរៀងសីរដ្ឋអរិកិនក៏និមន្តមកពេលរសៀលនេះដែរលោកគ្រូមុំសារាវុធាបាននិមន្តមកដល់មុនគេវិយុមិញណាបើកឆាកមុនគេហើយបានរង្វាន់ពីគុណចាស់ឡុងបរ៉េតថែមទៀតផងកណាបាននិមន្តមកសឹងមកយប់ហើយសូមអរគុណហើយសូមស្វាគមន៍លោកគុំចាស់អូលោកគ្រូយើងសឹងយើងរតនាសើសើនយើងរតនាណាសើងយើងរតនាបច្ចារិកាវត្តខេមរៈរៀងសីទីក្រុងសែនហូសេណានៅរដ្ឋកាលីហ្វ័រញ៉ាមកដល់ល្ងាចនេះដែរហើយលោកគ្រូថាច់ហាន់បច្ចារិកាវត្តខ្មែរនៅឡាស់វេហ្កាសណាវត្តខ្មែរមានតែម្អងមានតែមួយវត្តហ្នឹងទេហើយនៅទីក្រុងដល់3នៅក្នុងទីរដ្ឋឡាស់វេរដ្ឋណេវ៉ាដាទីក្រុងឡាស់វេកាសនិមន្តមកដល់ល្ងាចនេះដែរលោកគ្រូសម័យសផាន់គ្រូសម័យផាន់សំផាន់ជាចៅអធិការវត្តបុទុមសនារាមនៅទីក្រុងមែនឡងបិចទីក្រុងឈ្មោះអីហ្វុនតាណាណានៅទីក្រុងហ្វុនតាណាណាហ្វុនតាណានៅរដ្ឋកាលីហ្វ័រញ៉ានិមន្តមកដល់ថ្ងៃស្អែកថ្ងៃទី17លោកគ្រូព្រះមហាថែហុយហុងគង់នៅវត្តរតនរៀងសីរីវាជាមួយលោកគ្រូអនុប្រធានទី1រដ្ឋ Massachusetts និមន្តមកដល់ស្អែកណាថ្ងៃទី17លោកគ្រូឈិតសុផាយបច្ចារិកាវត្តឧត្តមសហរតនារាមនៅទីក្រុង Fall River រដ្ឋ Massachusetts និមន្តមកដល់រសៀលនេះណាជិតដល់ម៉ោងហើយហើយគុណចាស់យាមសៀងដែលស្គាល់ថាព្រះអង្គយោនគង់នៅវត្តឧត្តមសហរតនារាមនៅរដ្ឋទីក្រុង Fall River រដ្ឋ Massachusetts បាននិមន្តមកដល់រសៀលនេះដែរហើយលោកគ្រូព្រះមហាថែសែមសរិនព្រះចៅអធិការវត្តសាមគ្គីសន្តិការាមនៅទីក្រុងឆែមស្វឺតរដ្ឋ Massachusetts នឹងនិមន្តមកដល់ថ្ងៃស្អែក
លោកអូនអគ្គលេខាធិការសែមចន្ទធីវត្តបច្ចារការវត្តខ្មែររីសូណារដ្ឋអេរីសូណានិមន្តមកដល់ពីម្សិលមិញពីយប់មិញគណៈបាទនិមន្តមកដល់យប់មិញណាសូមស្វាគមន៍ហើយកូនចាស់ខៀវម៉ាលីនបាននិមន្តមកជាមួយគង់នៅវត្តខ្មែររីសូណារដ្ឋអេរីសូណាណាសូមស្វាគមន៍គណៈហើយលោកគ្រូហេងស៊ីថងអនុប្រធានទី2គង់នៅវត្តខេមរារាមនៅទីក្រុង Houston រដ្ឋ Texas និងនិមន្តមកដល់ថ្ងៃនេះលោកគ្រូកឹមអមតៈសេរីបច្ចារិកាវត្តសាមគ្គីធរិរាមនៅទីក្រុង Camden រដ្ឋ New Jersey និងនិមន្តមកដល់ថ្ងៃស្អែកគុណចាស់ផិនសុតផិនវុធីគង់នៅវត្តសាមគ្គីសន្តិការាមទីក្រុង Chelmsford រដ្ឋ Massachusetts និងនិមន្តមកដល់ថ្ងៃស្អែកលោកគ្រូសុកបញ្ញានីណាគង់នៅវត្តសាមគ្គីសន្តិការាមនៅទីក្រុង Chelmsford រដ្ឋ Massachusetts និងនិមន្តមកដល់ថ្ងៃស្អែកព្រះអង្គរដ្ឋាជាមនាតគង់នៅវត្តសាមគ្គីសន្តិការាមទីក្រុង Chelmsford រដ្ឋ Massachusetts តាមពិតព្រះអង្គគង់នៅស្រុកខ្មែរប៉ុន្តែមកកាន់ភាសានៅវត្តជាមួយលោកគ្រូព្រះមហាសែមសរិនបច្ចារិកាវត្តខ្មែរសន្តិការាមសាមគ្គីសន្តិការាមគណៈមន្តមកស្អែកថ្ងៃស្អែកគុណចាស់នុនសរិទ្ធអគ្គលេខាធិការរងចៅការវត្តអារាមមានជ័យនៅទីនៅរដ្ឋខេនធគីនិងនិមន្តមកដល់ល្ងាចនេះគុណចាស់ថាច់តៃណាវត្តខ្មែរនៅសែនហូសេនៅខេមរារៀងសៃនិងនៅរដ្ឋកាលីហ្វ័រញ៉ានិងនិមន្តមកដល់ល្ងាចនេះគុណចាស់គៀថាគួយណាបាននិមន្តមកពីទីក្រុង Lowell រដ្ឋ Massachusetts និមន្តមកដល់ពីព្រឹកមិញហើយគណៈសូមស្វាគមន៍ហើយគុណចាស់ប៊ុនថាតផេងថេងប៊ុនថាតណាអគ្គលេខាធិការរងជាប្រធាន Board of Director ឬក៏គណៈកម្មការនៃពុទ្ធិកសមាគមខ្មែរនៅទីក្រុង Memphis រដ្ឋ Tennessee វត្តធម្មរតនៈរៀងសីណាបាននិងនិមន្តមកដល់ល្ងាចនេះគុណចាស់គួនម៉ៅណាប្រធមកថាដែលគង់នៅប្រទេសកម្ពុជាបានបច្ចុប្បន្ននេះគង់នៅវត្តធម្មរតនៈរៀងសីនៅទីក្រុង Memphis រដ្ឋ Tennessee និងនិមន្តមកល្ងាចនេះដែរគុណចាស់ម៉ឺនសុផលបច្ចារិកានិងជាប្រសងគង់នៅវត្តខ្មែរអង្គរនៅរដ្ឋ Missouri មាន Missouri មានតែមួយវត្តហ្នឹងទេហើយប្រហែលជាគុណចាស់គ្រប់អង្គបានឃើញមួយឆ្នាំជាងមួយឆ្នាំមុនឃើញពុទ្ធរូបមួយអង្គណាតាំងពីមិនទាន់កែឆ្នៃរហូតដល់កែឆ្នៃហើយដល់ល្អប៉និតគឺនៅវត្តខ្មែរអង្គររដ្ឋមីសូរីនឹងនិមន្តមកដល់ថ្ងៃស្អែកលោកគ្រូសាវីយ៉ែមណានៅសែនហូសេកាលីហ្វ័រញ៉ានឹងនិមន្តមកដល់ថ្ងៃស្អែកគុណចាស់ប៊ិនបានីណាប៊ិនបានីនៅវត្តខ្មែរកម្ពុជាក្រោមតេជវ័ននៅទីក្រុងតាឡែននៃចរចាហើយនឹងនិមន្តមកដល់ល្ងាចនេះគុណចាស់សុភាពរស់ហៅក្រៅហៅលោកតាម៉ាក់គង់នៅវត្តត្រៃកោតនៅទីក្រុង LA រដ្ឋ California និងនិមន្តមកដល់ថ្ងៃស្អែកលោកគ្រូយាងសុជាត្រាណាលោកគ្រូយាងសុជាត្រានៅគង់នៅចៅជាចៅអធិការវត្តមណ្ឌលពុទ្ធសាសនានៅទីក្រុង Providence រដ្ឋ Rhode Island និងនិមន្តមកដល់ថ្ងៃស្អែកគុណចាស់សុំបញ្ញាគណៈជាគណៈកម្មការនៃពុទ្ធកសមាគមប្រសងខ្មែរសហរដ្ឋអាមេរិកនៅតំបន់រ៉ូតអៃឡង់និងញូអ៊ីងឡង់រ៉ូតអៃឡង់ហើយនិងមេសាឈូសិតគង់នៅវត្តធម្មការាមគុណចាស់ជាប្រធាន Board of Director ផងដែរគឺនៅទីក្រុងអៃឡង់និងនៅរដ្ឋរ៉ូតអៃឡង់និងនិមន្តមកដល់ថ្ងៃស្អែកគុណចាស់នៅបូរ៉ាណាគង់នៅវត្តមណ្ឌលពុទ្ធសាសនាដែរនៅទីក្រុង Providence រដ្ឋ Rhode Island និងនិមន្តមកដល់ថ្ងៃស្អែកគុណចាស់គៀមវាសនានៅវត្តខ្មែរ Lowell រដ្ឋ Massachusetts និងនិមន្តមកដល់ថ្ងៃស្អែកគុណចាស់ឈីវណ្ណានៅទីក្រុងខ្មែរ Lowell ដែររដ្ឋ Massachusetts និងនិមន្តមកដល់ថ្ងៃស្អែកគុណចាស់ឆនវិបុលគង់នៅកុសលស្ដាមវត្តសន្សំកុសលទីក្រុងភ្នំពេញនិមន្តមកដល់ពីយប់មិញណាសូមស្វាគមន៍គណាណាមកមកដល់ពីយប់មិញហើយហើយកូនចាស់គឹមសុខាណាគង់នៅវត្តខ្មែរខេមរារាមនៅទីក្រុងសែនឌីហ្គោរដ្ឋកាលីហ្វ័រញ៉ានិងនិមន្តមកដល់ល្ងាចនេះណាលោកគ្រូគឹមអុក
បច្ចាវតិកាវត្តធម្មរាំងសីនៅទីក្រុងមណាសាណាមណាសាណានៅរដ្ឋវើជីញ៉ានិងនិមន្តមកដល់ថ្ងៃទី18ថ្ងៃសៅរ៍ដោយសារគុណចាស់មានរវល់នៅកម្មវិធីនៅទីនោះហើយថ្ងៃសៅរ៍បាននិមន្តមកដល់គុណចាស់ជួលឃីមមិនដឹងថានៅវត្តណាទេសូមភ័យទោសហើយនៅរដ្ឋវើជីញ៉ានិងនិមន្តមកដល់ថ្ងៃទី18ដែរណាគុណចាស់សែនពេជ្រណាប្រហែលជាមកពីប្រទេសកម្ពុជា PP ណានឹងណាមកពីឥណ្ឌានិងនិមន្តមកដល់ថ្ងៃស្អែកគុណចាស់ដុនស៊ីដនណាមកពីភ្នំពេញដែរនិងនិមន្តមកដល់ថ្ងៃស្អែកគុណចាស់ហែមសុភ័ណ្ឌមកពីកម្ពុជាដែរនិងនិមន្តមកដល់ថ្ងៃស្អែកណាថ្ងៃទី17គុណចាស់អានសំអាតមកពីភ្នំពេញដែរនិងនិមន្តមកដល់ថ្ងៃស្អែកគុណចាស់ថៃសុថានិមន្តមកពីវត្តធម្មខោសនារាមបច្ចវរការជាគ្រូជាឆោមណាគ្រូជាឆោមជាបច្ចវរការវត្តធម្មខោសនារាមនៅទីក្រុង Cranston នៅរដ្ឋ Rhode Island និងនិមន្តមកដល់ថ្ងៃស្អែកគុណចាស់សេកពិសិដ្ឋវត្តធម្មខោសនារាមដែរនៅរដ្ឋ Rhode Island និងនិមន្តមកដល់ថ្ងៃស្អែកហើយគុណចាស់ភុំមលីភូមាលោកមន្តមកអូគណៈគុំចាស់ភូមិលីភូមាជាប្រធានតំបន់California ខាងត្បូងណាជាប្រទេសថោខាងកណ្ដាលអូអញ្ចឹងហ៎អូច្រឡំគណៈសូមសូមភ័យទោសគណៈភូមិលីភូមាគុំចាស់ជាវិន័យធននឹងជាបច្ចវតិកាវត្តខ្មែរនៅ Washington State ណាចាន់ស៊ីពូណាចាន់ស៊ីពូធិញៀនរដ្ឋ Washington State ដាក់នេះ California នេះច្រឡំទាំងហ្នឹងគណៈអញ្ចឹងនិមន្តមកដល់ថ្ងៃស្អែកណាសូមអធិស្ឋានគុណចាស់បាមនុកម្មប្រហែលជាស្រីលង្កាតែមកណាជាប្រសងស្រីលង្កានិមន្តមកពី Washington State ដែរនិងនិមន្តមកដល់ថ្ងៃស្អែកគុណចាស់កឹមហៀសែមណានិមន្តមកពី California និងនិមន្តមកដល់ល្ងាចនេះគុណចាស់សំណាងព្រំណាមកពី California និងមកដល់ល្ងាចនេះគុំចាស់សវងថនណាគង់នៅទីក្រុង Long Beach រដ្ឋ California និងនិមន្តមកដល់ល្ងាចនេះគុំចាស់សាវណូណានៅ Long Beach រដ្ឋ California និងនិមន្តមកដល់ល្ងាចនេះគុំចាស់ឋានកាណាគង់នៅវត្តឧត្តមសហរតនារាមទីក្រុង Fall River រដ្ឋ Massachusetts បាននិមន្តមកដល់ Airport ហើយប៉ុន្តែមិនទាន់មកដល់វត្តគុំចាស់ Sim Tate ណានៅក្នុងនៅទីក្រុង Long Beachរដ្ឋ California និងនិមន្តមកដល់ល្ងាចនេះគុំចាស់សវងនៅទីក្រុងនៅរដ្ឋគង់នៅវត្តណាត្រៃកោតណាគង់នៅវត្តត្រៃកោតទីក្រុង LA ជាមួយនឹងដឹកគុនតាគង់សុផាន់ណានិងនិមន្តមកដល់ល្ងាចនេះសរុបចំនួនជាបដិសន្ន52ព្រះអង្គហើយដូចតាមលើព័ត៌មានមកប្រហែលជា4អង្គឬក៏6អង្គឯថែមទៀតមិនទាន់បានចុះបញ្ជីនៅឡើយគឺសរុបបដោះសន្នពេលនេះគឺមានចំនួន52អង្គខ្ញុំគណៈសូមស្វាគមន៍គុំចាស់ដែលបាននិមន្តមកដល់ហើយសូមត្រៀមខ្លួននឹងស្វាគមន៍ទទួលចំពោះព្រះថេរានធិរៈគ្រប់ព្រះអង្គដែលនឹងនិមន្តមកដល់ល្ងាចនេះនឹងជាថ្ងៃជាបន្តបន្ទាប់សូមប្រគេនពរសូមមានសុខភាពនិងសុខភាពក្នុងការធ្វើដំណើរតាមផ្លូវហើយរីករាយទទួលនៅរងចាំទទួលនៅវត្តមនីសារាមដើម្បីចូលរួមក្នុងកម្មវិធីបុណ្យឈាបនកិច្ចនិងតក្កណានុប្រទានថ្វាយប្រគេនចំពោះព្រះឧបជាធម្មចូលតសេងបុណ្យសងសូមប្រគេនពរដល់និងជូនពរដល់ញាតិញោមពុទ្ធបរិស័ទផងដែរសូមអនុមោទនាទុសាទុចរាទុសាទុអរគុណចាស់លោកគ្រូអមតិរាជុំចិត្តកិរិញ្ញនិងលោកគ្រូសុស្រាំនៃវត្តនីសារាមណាអគណៈគណៈដោយតំណែងជាបឋមប្រគេននឹងជូនដល់គណៈគុណចាស់ពុទ្ធបរិស័ទទាំងអស់បានជ្រាបអំពីដំណើរនិមន្តមករបស់ព្រះថេរានុថេរៈព្រមទាំងពុទ្ធបរិស័ទតាមបណ្ដារដ្ឋផ្សេងៗនិងកម្មវិធីបុណ្យបូជាប្រសពឧទ្ទិសតេខិណានុប្រទានដល់ព្រះធម្មជោតោសេងមន្សងព្រះឧបជានៃវត្តមនីសុតារាមនេះក៏បានជ្រាបនឹងជាតំណែងគ្រប់ព្រះអង្គគ្រប់គ្នាដូច្នេះខ្ញុំកណាត្មាភិបណាសូមបញ្ជាក់ម្ដងទៀតថាកម្មវិធីរបស់យើងធ្វើវេលា3ថ្ងៃគឺថ្ងៃ17 18និង19គឺសុខសៅរ៍អាទិត្យនៅចុងសប្ដាហ៍នេះព្រ
đối với sông ao Phật Bà Di Sát tầng o nâng chlong ngày tì mà phây ngày chan tì mà phây rực rực thiết đạt được nông cao nâng phơ bị thi đa bằng school chlong chia cách bên chọc cam bị thi nâng ngày chan chắc cứ rồi dạy về buồn ngày cái này chẳng sông ao Phật Bà Di Sát tầng o bàn chiếp nâng châu ruộng nông cam bị thi bọn nít đòi sự kỳ đầy chỉ nâng ảnh mô tiện nế nâng bọn cử xoá cổ bọn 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 cổ